្រិមិត្តទូរទស្សនជនជាទីគោរពនិងជាទីមេត្រីសិស្សវិទ្យាល័យបូរី100ខ្នងម្នាក់ចេញឆក់ទូរស័ព្ទដៃបានសម្រេចនៅខណ្ឌដូនពេញត្រូវបាននគរបាលប្រមទ័នកម្រិតស្រាតាមបង្ក្រាបឃាត់ខ្លួនបាននៅខណ្ឌរិស័យកែវកម្លាំងនគរបាលការិយាល័យប្រមទ័នកម្រិតស្រារាជធានីភ្នំពេញក្រោមការដឹកនាំបញ្ជាដោយផ្ទាល់ពីលោករដ្ឋស្នងឯកប៊ុនសាត់ឈាបានអន្តរាគមតាមបង្ក្រាបបណ្ដាមើលចាស់ស្ដែងដោយខត់ខ្លួនជនសុសាយម្នាក់ដកហូតម៉ូតូមួយគ្រឿងនិងវត្ថុតាងពាក់ព័ន្ធមួយចំនួននៅត្រង់ចំណុចស្ថានីយ៍ប្រេងតាឡាទល់មុខនឹងរវងមូគួយកណុងនៅក្នុងសង្កាត់ទួលសង្កាទី1ខណ្ឌរសៃកៅក្រោយពីជនសុសាយជាសិស្សថ្នាក់ទី12នៃវិទ្យាល័យបូរី100ខ្នងបានប្រព្រឹត្តបណ្ដាមើលក្នុងអំពើលួចមានស្ថានទម្ងន់ទោសពីជនគ្រោះតាមផ្លូវសាធារណៈរហូតតតបានសម្រេចដែលបានប្រព្រឹត្តនៅចំណុចខាងមុខផ្ទះលេខ97/0ផ្លូវព្រះស៊ីសវត្តក្នុងភូមិទី8សង្កាត់វត្តភ្នំខណ្ឌដូនពេញនៅថ្ងៃទី23ខែមេសាវេលាម៉ោង 14:30 នាទីលោករដ្ឋស្នងឯកប៊ុនសាត់ឆានៃការិយាល័យនគរបាលប្រមត្តនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថាជនសុសាយដែលខកខ្លួននេះគឺមានឈ្មោះនួនអានិរៈហៅស្នាភេប្រុសអាយុ18ឆ្នាំជាជនជាខ្មែរមុខរបរគឺជាសិស្សថ្នាក់ទី12នៃវិទ្យាល័យបរិយ100ខ្នងស្នាក់នៅក្នុងផ្ទះលេខ 18B ផ្លូវការ4B ភូមិទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសសុតដោយដោះហូតបានវត្ថុតាងម៉ូតូមួយគ្រឿងម៉ាកហុងដាប៊ិចពណ៌ក្រហមសសេរីឆ្នាំ2018ពាក់ស្លាកលេខភ្នំពេញ 1JO6723 និងមួកសុវត្ថិភាពចំនួន1ព្រមទាំងអត្តសញ្ញាណប័ណ្ណថតចម្លងមួយសន្លឹកផងដែរដល់ជនគ្រូមិនបានមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលវត្តភ្នំនោះទេលោកការិយាល័យបានបញ្ជាក់ថាបច្ចុប្បន្នជនសុសាយនិងវត្ថុតាងត្រូវបានកសាងសម្រឿងបញ្ជូនទៅកាន់សាលាដំបងចាត់ការតាមនីតិវិធី